ណែ ហើយចុះមិនក៏យូរម្លេះ តើអូនឯងហៅមែនមិញ ហ្នឹងហើយ ហើយចុះហៅបញ្ញាប់ទៅណា បញ្ញាប់ទៅផ្ទះរបស់ខ្ញុំ ទៅផ្ទះអូនឯងនៅប្រមាណញយទៀតឯងមានលឺអត់មិញ ហេ ឯងមានលឺអត់មិញ ថាម៉េច អាអូនហៅទៅផ្ទះ ផ្ទះនៅណាបើអញអត់អែតស្គាល់ហង តាមតែពិតខ្ញុំឲ្យបងទាំង3នាក់ធ្វើដំណើរទៅជាមួយខ្ញុំគឺទៅស្រុកកំណើតរបស់ខ្ញុំណា វាពងងល់ដើរដើរពងងល់ តុកណា ឆ្ងល់ឬស៊ី ពីរនាក់អ៊ីពងងល់តាផ្ទះលោកប្រុសឯងនៅណាចេះ តាមតែពិតតែនៅសល់តែណែប្រហែលគីឡូទៀតតែនោះគឺដល់ផ្ទះរបស់ខ្ញុំហើយ ទៅបងហើយទៅជើងទៅដល់រោងយ៉ោងអត់ អញធាក់បាក់ចកេះ ហើយទៅដុំគួស្រូវអូយអត់ដឹងទេចា ណានៅណា នៅនួលចានណោះ អីគេ អ៊ីនួលចាន អញផ្ទះម៉ាំងវាចមាត់ឡូវនួលចានហ្នឹងស្រុកណា អញអញអត់ស្គាល់អង្គនួលអង្គចានហ៎ ហ៎ អង្គនួលបែកចានអាចុកអួត អូចឹងហ่ะ ឥឡូវខ្ញុំសួរបងទាំង3នាក់ បាទ តើបងសម្រេចចិត្តច្បាស់ហើយថាទៅជាមួយខ្ញុំមែនទេ ទៅទៅ ទៅទៅទៅដែរខ្ញុំទៅដែរ តែបើខ្ញុំទៅហ្នឹងគេធ្វើស្អីនេះឲ្យខ្ញុំអត់ ធ្វើស្អី អាស្អីគេគេដាក់សម្គាល់ខ្លួនអីគេណា អូអាហ្នឹងតុងបលឹង ហ្នឹងហើយអតញ្ញិនខណ្ឌ អានេះមិនអតញ្ញានឋានទេ អីគេ អតញ្ញានតាន់ អាហ្នឹងតុងបលឹងសម្រាប់វាស់ដី2ម៉ែត្រកន្លះហ្នឹងមែន បាអត់ចេះអង់គ្លេសគេបា អត្តញ្ញាណបាន ហ៎ អត្តញ្ញាណបាន អាហ្នឹង គឺគេសម្គាល់ខ្លួន ហើយពួកអង្គបាលពួកលីសវិញថតមុខខ្ញុំហ៎ អញធាក់ម៉ាំងទៀតឡោះ អីលោកគេរើសមុខហ៎ អញសួរឯងសិនហើយអាយុម៉ានអត់ទាន់គ្រប់អាយុធ្វើហ្នឹង អញដាច់ខែហ្នឹង62ហ៎ អឺហើយ62ពូជឯងអាយុម៉ានបានអាមុំធ្វើ 87ហើយណា អូអានេះពូជមែន ឪឪវាតហុយពងណាបានគេធ្វើឲ្យ ហ្នឹង អូឯង87ដល់ពេលធ្វើមុនលបងឲ្យធ្វើឲ្យមែន ណាពូជអញឪអញតតពួកប៉ូលីសជិះឡានហោះដេញថតផ្សេងហ៎ អូ ឥឡូវមិនទេ បាទ ពេលដែលចូលទៅដល់ស្រុកកំណើតរបស់ខ្ញុំខ្ញុំប្រកាសជាទៅប្រាប់តែមកកាត់អស់ខ្ញុំឲ្យបងទាំង3នាក់ធ្វើអត្តញ្ញាណបានឲ្យត្រឹមត្រូវសម្គាល់ខ្លួន ចុះដូចខ្ញុំមិនអត់មានតញ្ញាណបានបើធៀបស្រឡាញ់កូនគេអីគេឲ្យអត់ ឯគេចង់បានប្រពន្ធ អីគេ ពេញម្លោះ អ្នកទាំង3ចង់បានប្រពន្ធមួយមុខខ្លួនឯងផង ស្រុកហ្នឹងគេអត់យកអាហ្នឹងទេ ម៉េចយកគេ ចូលស្ដីគេគេយកប្លង់ដី អូឥឡូវចេះខ្ញុំសួរបើថាមុខខ្ញុំអាក្រក់ហ្នឹងយកប្រពន្ធអត់បាន ខ្ញុំអត់ដឹងទេសិតតែលើកបងទាំង3នាក់ប៉ុន្តែមើលទៅមុខនេះបច្ចេកជាងអញ្ចឹង អញ្ចឹងគេរកប្រពន្ធរកប្តីគេសម្លឹងមុខអីចា តែហើយ អត់យកអាស្អីគេនេះហ៎ លោកអើយគេរើសដីពុនគេមិនឡឹងឬរុករហេ ហ្នឹង ឡើងគេ គេមើលអតរឹក អូបើត បើថាអតរឹកឯងច្រាស់បាយឲ្យមិនទាន់ទៅដកមេអាណាគេយកក្បាលហេអ ចឹង ត ចឹងរាល់ថ្ងៃហ្នឹងតាំងរឹកហ្នឹងស៊ីបាយអីចាចឹងមាត់អញអត់ប្រយោជន៍ទេចាដុតចោល បានធាក់នេះអាបកាច់នេះចរិកឯងពីរនាក់ហ្នឹងអន់ណាអញដឹងអន់ អតរឹកឯងលេងខោនបាន20ម៉ឺនលេងគូថៃអស់10ម៉ឺនបាត់ណាគេយកហេអញហេអីហេ អញថឹងតែលេងទេតែចរិកឯងពីរនាក់អន់អន់ បើហេងបាញ់ការហើយអត់ឡាញ់ពុនទេឡាញ់តែមួនឯងនោះមួនងូតទឹកមួយថ្ងៃ20ដង ស្ដាប់អញហ៎មកទាំង3នាក់ ម៉េច បើបានទៅនៅអីអាណាបងអាណាប្អូនបាទដាក់មួ អូអានេះនៅយូរណាស់អត់ដឹងអាណាគេបងអាណាគេប្អូននេះ អាឡងបងอ่ะ អញបងគេទៅ អញរាលឯងពៅ អើអញពៅគេសំឲ្យមុខអញចឹង ឥឡូវអញរាប់ឈ្មោះអញរាប់ឈ្មោះសិន អីមកមុខកូនពៅ អាពៅអាយុម៉ានអាពៅ អាពៅអាពៅ62 62ចាអាបង អាបង45 45ចឹងអញបងគេ25 អូបើចឹងពូយើងសិតកូនបច្រាស់ បើម៉ែឲ្យយើងលេបណាំអូខេអញអញហើយ អ ខ្ញុំបានបងទាំង3នាក់ បាទ ដែលរស់នៅជាមួយខ្ញុំរយៈពេលប្រហែលនេះឆ្នាំកន្លងមកនេះ បាទ ខ្ញុំមានការសប្បាយចិត្តណាស់ បាទ ប៉ុន្តែពេលដែលធ្វើដំណើរទៅជាមួយនឹងខ្ញុំខ្ញុំដឹងថាបងទាំង3នាក់ប្រកាសជាណែអីគេ បាទ តែ បាទ ចង់បានប្រពន្ធមែនទេ ចង់បានប្រព ខ្ញុំ ន្ធ ត្រូវតែរកអនាគតឲ្យបងទាំង3នាក់ បាទអូ ឲ្យរស់នៅក្នុងស្រុកភូមិរបស់ខ្ញុំ តែមើលអ្នកណារៀងស្រវល់ជ្រះកុំយកខ្មៅដូចអាអ៊ីខ្ញុំអត់យកទេណា តែខ្ញុំឆ្ងល់គេថានិយាយហ្នឹងខ្ញុំអត់យល់ទេណា យល់ អត់យល់យ៉ាងម៉េច ប្រពន្ធហ្នឹងស្អីគេ ភរិយា បង បើ អីគេប្រពន្ធការឲ្យធាក់គ្នា ភរិយា ណា ប្រពន្ធ អូអត់យកទេអត់យកណា មានប្រពន្ធ ម៉ាណាយកប្រពន្ធឲ្យជាអាដែរជិលទុកទៅប៉ុណ្ណោះប៉ុណ្ណឹងចាស់ មានប្រពន្ធគេធាក់ឡើងយាអូអត់ចូលឯងខ្លាចយា អបកាច់ស្ដាប់គេអត់បាន អញវាអត់យល់ យកប្រពន្ធហ្នឹងគេហៅប្រពន្ធហៅអីគេ ភរិ តាមការ យា ពិតប្រពន្ធរបស់យើងហ្នឹងគឺភរិយាគឺភរិយារបស់យើងណា ប្រពន្ធគេយកមកធ្វើទុកដូចទាឲ្យយល់អានេះ អើប្រពន្ធដូចទាឯងជន់ទាជន់យកពងលក់អានេះអឺ ឥឡូវខ្ញុំ បាទ ស្ទើរតែបងទាំង3នាក់ពិចារណាខ្លួនឯងទៅ បាទ ឥឡូវចេះខ្ញុំទៅចាំបងខាងមុខ បាទ តែ បាទជើញ បាទជួយ ជើញទៅប្រុស ហើយឆាប់ទៅបន្តិចទៅណា បាទជើញចា អញដើរអញហាមឯងពីរអ្នកហ្នឹងឲ្យហើយ ហើយ ម៉េច ដល់ចិត្តអញពេកហ៎ អឺហើយ ឯងអត់មានលោះចក់មើលឯងឡើងអាងឹតធ្លុបហ៎ អូនអើយអញទៅណាមកណាគេថាអញថៃវិរៈយុទ្ធណា ថៃវិរៈយុទ្ធ មុខឯងដូចចង្រិតលីង ចង្រិតអំពងសល់មកទៅតា អញហែអ៊ីមិននឹមនេះអញប្រាប់ឯងទៅត្រូវប៉ាន់ណាអូន អូណែអញទៅណាគេហៅពិតិអានេះ អីពិតិមិនហៅពិតិអីហៅអែអែ ហើយបើអញឯងគេហៅរ៉ូសា អូ មកបើ ឡើយមកបាច់និយាយឲ្យតាមមកអូនអត់ទាន់ ទេ មកលោកគេអត់ចុះឈ្មោះក្នុងវងគ្រួសារគេ អាអ៊ីឯងកុំទៅណាថ្ងៃពីអញណា អូថៃ អញវិញផ្លូវ ហ៎ អញវិញផ្លូវ ហឹមផ្លូវនេះផ្លូវនេះឯងសួរគេទៅផ្លូវណាចេះវិញ វិញផ្លូវរកផ្លូវទៅអត់ឃើញ ហើយ អញតតើមួយអាអ៊ីបានរកឃើញ អត់ទេ អញយរកទៅកត់ផ្លូវ ហ៎អូអញកំណត់ឯងរកតកត់លោកអានេះរកលុយមកឯងរកលុយហ៎ អឺអាចអីគេនេះអូខេ បោះអញឯងមិនបោះណាទេ អាអ៊ីអញជិះហង មកឲ្យលោកម្ចាស់ អេហើយនឹងមនុស្ស តាសា អញមើលមនុស្សគេគ្រប់រូបសុទ្ធតែស្អាតស្អាតរួចមុខឯងមើលមុខមើលទៅប្រឆេះជាគៀង មុខខ្ញុំកាត់ត្រាព្រះអង្គបើព្រះអង្គមុខប្រភពដូចភ្លើងឲ្យទូបង្គំដូចប្រឆេះចកៀត យ៉ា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  អើយម៉ែអើយ ហើយនឹងអញនឹងមុខស្អាតទេ ស្អាតស្អាតស្ទៀង ហើយមកគ្នាប្រហែលនេះ ពីរនាក់ ហី មានយៈមួយទៀតយៈច្រើនម្លេះយៈអូសលេងបែបធំជាងអាមួយនោះហ៎យ៉ា អេ អូយ ហ៎ អឺអាឡបយកឲ្យស្មាយៈអញទុកវាយយៈ ចំមើលគេធ្វើ